ទស្សនវិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាជាតិក្នុងនោះក្រុមអង្គរ Tiger បានបញ្ចប់កណត្រាដែលមិនទាន់ឈ្នះរបស់ខ្លួនបន្ទាប់ពីយកឈ្នះក្រុមកងជទពលខេមរៈភូមិន្ទ2-1នៅក្នុងការប្រកួតលីកកំពូលកម្ពុជារដូវកាលនេះក្រុមបាល់ទាត់អង្គរ Tiger បានបន្តយកឈ្នះក្រុមកងជទពលខេមរៈភូមិន្ទដែលហាក់កាត់ថាតប2-1ដោយកាលពីជើងទី1ក្នុងចំនួនវគ្គ18នៅកីឡដ្ឋានស្តាតចាស់កាលពីម្សិលមិញនេះគឺជាជ័យជំនះលើកដំបូងរបស់ក្រុមមានមូលដ្ឋាននៅខេត្តសៀមរាបបន្ទាប់ពីខកខានអស់រយៈពេល10សប្តាហ៍កន្លងទៅចំនួនដ៏ជួចចិត្តរវាងក្រុមទាំងពីរកីឡាករតាតេឡាម៉ាក់ស៊ីមបានតែតបញ្ចូលទីនាំមុខក្រុមភ្ញៀវមួយក្រុមមុននៅនាទី63បន្ទាប់ពីក្រុមទាំងពីរបានរក្សាលទ្ធផលស្មើគ្នា 0-0 នៅវគ្គទី1ប៉ុន្តែ7នាទីក្រោយមកក្រុមម្ចាស់ផ្ទះកងយុទ្ធពលខេមរៈភូមិន្ទក៏បានវាយបកតាមស្មើវិញ 1-1 ពីការទាត់បាល់ពីនៃ11ម៉ែត្ររបស់កីឡាករខ្សែបំរើកូរ៉េខាងត្បូងឈិនជឹងហានៅនាទីទី20រយៈពេល20នាទីចុងក្រោយនៃវគ្គទី2ក្រុមទាំងពីរបានព្យាយាមវាយសម្រុកគ្នាកាន់តែខ្លាំងប៉ុន្តែឱកាសមាសត្រូវបានទៅលើក្រុមភ្ញៀវអង្គរ Tiger បន្ទាប់ពីអតីតខ្សែប្រយុទ្ធវិសាខា Dacros បានទាត់បាល់ free kick ពីចម្ងាយបំប៉ងសំណាញ់ទីរបស់ក្រុមលោកលីតេហ៊ុននៅនាទី82ហើយក៏ជាគ្រាប់បាល់ជ័យជំនះផងដែរបន្ទាប់ពីក្រុមម្ចាស់ផ្ទះព្យាយាមវាយបកតែធ្វើមិនបានសម្រេចនេះគឺជាជ័យជំនះលើកដំបូងរបស់ក្រុមអង្គរ Tiger ក្រោយរងចាំអរិយ្យពេល80ថ្ងៃបើគិតចាប់តាំងពីពួកគេបានឈ្នះក្រុមអគិសនីកម្ពុជា 3-1 កាលពីថ្ងៃទី12ខែកក្កដារហូតដល់ថ្ងៃទី29ខែកញ្ញាម្សិលមិញនេះជ័យជំនះដែលបានធ្វើឲ្យក្រុមអង្គរ Tiger នៅមានសង្ឃឹមតិចតួចក្នុងការប្រកួតពានបន្ទាប់ពីឆ្លងកាត់15ប្រកួតឈ្នះ7ស្មើ3និងចាញ់5រកបាន24ពិន្ទុរីឯការបរាជ័យរបស់ក្រុមកងយុទ្ធពលខេមរៈភូមិន្ទបានធ្វើឲ្យពួកគេអស់ឱកាសប្រជែងពានទៅហើយបន្ទាប់ពីឆ្លងកាត់16ប្រកួតឈ្នះ6ស្មើ4និងចាញ់6ទើបរកបាន22ពិន្ទុបើធៀបទៅនឹងក្រុមកំពូលតារាងរួមមានវិសាខាព្រះខារីស្វាយរៀងនិងភ្នំពេញក្រោនដែលកំពុងកាន់កាប់34ពិន្ទុក្នុងដៃស្មើគ្នាពួកគេចាញ់ប្រៀបរហូតដល់ទៅ12ពិន្ទុឯណោះខណៈក្រុមកងយុទ្ធពលខេមរៈភូមិន្ទនៅសល់3ប្រកួតទៀតប៉ុណ្ណោះ